សូមជូនរឿងវាសនាកុលាបខ្មៅភាគទី2វគ្គទី1រលកដួងចិត្តសក្ការគិស្មានុពលនាំគ្នាដើរទៅផ្ទះធំវិញទាំងសើចក៏ក្អឹកព្រោះត្រូវសាច់រឿងនេះហើយដែលគេហៅថារសជាតិជីវិតនោះយើងជាប្រុសខំធ្វើការរកស៊ីដើម្បីកសាងឋានៈបើមិនចាយចាយបេះដូងឲ្យគេខ្លះតើខំរកប្រាក់ដើម្បីស្អីទៅនុពលអស់សំណើចងាកមើលមុខបងប្រុសតែឥឡូវបងត្រាទុកបីហើយណាខ្ញុំចង់មានបងថ្លៃមានក្មួយតូចតូចបលែងលេងបើឲ្យខ្ញុំជាប្អូនទៀមទីរៀបការមុនបងដូចជាមិនសមមែនទេណែណែកុំប្រាប់ឲ្យសោះណាថាប្អូនសម្លឹងឃើញផ្កាប្រចាំចិត្តហើយនោះរហ័សពេកទេដឹងបងជាបងប្រុសរបស់ឯងរឿងបែបនេះបងមានបទពិសោធន៍ច្រើនជាងប្អូននារីសម័យនេះភាកច្រើនគឺសម្លឹងឃើញប្រាក់ជាងបេះដូងស្នេហាបរិសុទ្ធជាស្អីទៅគ្មាននារីណាម្នាក់រាដៃមិនព្រមទទួលការផ្ដល់ឲ្យទេលុយឡានវីឡាទើបជាទឹះដៅដែលគេស្រវាយកបើពួកនាងរៀបការព្រោះតែឋានៈទ្រព្យធននោះវាមិនមែនជាស្នេហាពិតប្រាកដឡើយនុពលញាក់ស្មាប្រហែលកន្លងមកបងជួបតែនារីបែបនេះមែនទេទើបបងមិនព្រមរៀបការសោះអញ្ចឹងបើបងចង់រកឲ្យឃើញស្នេហាពិតប្រាកដគួរតែខ្លែងកាយជាសូហ្វឡានម្ដងវិញទៅយោបល់នេះដូចជាល្អម្យ៉ាងដែរឯងចេះនឹកឃើញត្រូវចំណុចតែម្ដងកំឡោះសង្ហាទាំងពីរសើចព្រមគ្នាព្រោះពួកគេដឹងច្បាស់រៀងខ្លួនទៅហើយថាបរោះឆ្មើងឆ្មៃក្រអឺតក្រទោមដូចជាសកាចម្រើនរិទ្ធនេះដាក់ខ្លួនដាក់កាយតែធ្វើជាសូហ្វឡានមិនសមទេចូលដល់ក្នុងផ្ទះអ៊ំស្រីលំផាត់មេដោះដែលថែរក្សាសកាតាំងពីតូចរហូតដល់ឪពុកម្ដាយគេមានជំងឺស្លាប់ជាបន្តបន្តគាត់ជាចាស់ទុំក្នុងផ្ទះហើយស្រឡាញ់សកាលើសលប់ស្ទុះចេញមកទទួលកំឡោះដោយក្ដីនឹករលឹកអេអ្នកប្រុសរបស់ម៉ែជើងនេះទៅចោលផ្ទះយូរណាស់ពេលត្រឡប់មកវិញទៅសំកកក្រៅផ្ទះប្រហែលចាប់ដើមធុញផ្ទះធំព្រោះមានផ្ទះតូចៗនៅខាងក្រៅច្រើនពេកមែនទេសកាក្តោបស្មាអំផាត់ជាប់ណែនសើចខឹកម៉ែនិយាយត្រូវចំកន្លែងខុសហើយទោះជាមានផ្ទះតូចច្រើនក៏មិនដាល់ផ្លិចឆាក្តៅម្រះព្រើរបស់ម៉ែដែរជាប់ដៃនៅទីណាក៏ត្រូវតែវិលមកផ្ទះវិញដាច់ខាតអំផាត់សើចស្រស់ច្របាច់ដៃនៅរយៈសង្ហាថ្នមថ្នមពិតមែនណាល្អណាស់ល្ងាចនេះម៉ែត្រៀមសុទ្ធតែម្ហូបដែលអ្នកប្រុសចូលចិត្តព្រោះម៉ែខ្លាចអ្នកប្រុសរត់ចោលផ្ទះធំម៉ែច្បាស់ជានឹករលឹករិញរៃស្លាប់មិនខានដល់ម្លឹងផងឯម៉ែណាហើយចុះបើពិបាកយ៉ាងនេះប្រហែលជាដល់ពេលខ្ញុំត្រូវសម្រេចចិត្តជ្រើសរើសអ្នកស្រីសម្រាប់ផ្ទះធំដូចនឹងពលហើយដើម្បីឲ្យមានចៅ 4-5 នាក់សម្រាប់ម៉ែដេញចាប់ទើបបាត់អប់សពអ៊ំផាត់ងក់ក្បាលលឿនណាស់ត្រូវហើយត្រូវហើយម៉ៃចាំពាក្យនេះយូរហើយណា
ខ្លាយខ្លួនជាកំឡោះចាស់ហើយនៅតែមិនដឹងខ្លួនទៀតតែស្រីស្រីឥឡូវគេចូលចិត្តចាស់ចាស់ទៅវិញទេម៉ែព្រោះចាស់ចាស់ទើបសម្បូរលុយប្រុសក្មេងក្មេងបានតែរូបស្អាតហើយតាមใจចង់អត់ប្រយោជន៍ប៉ុណ្ណោះអ៊ំផាត់បើកភ្នែកធំធំទាញដៃកំឡោះទាំងញញឹមស្រស់បានហើយបានហើយនិយាយទៅនិយាយមកនៅតែមានន័យថាអ្នកប្រុសចង់រៀបការពេលអាយុ50ឆ្នាំដដែលឥឡូវនាំគ្នាទៅងូតទឹកទៅនឹងអាលពិសាបាយម៉ែរៀបចំរួចរាល់អស់ហើយងូតទឹកផ្លាស់ខោអាវកំភ្លេសម្រាប់នៅផ្ទះរួចសាក់ការនឹងនុពលចូលតុកអាហារជាមួយគ្នាអ៊ំផាត់ក៏បរិភោគជុំគ្នាជាមួយពួកគេដែរចំណែកនាងណិតជានារីបំរើនៅចាំដួសបាយជូនយ៉ាងរៀបរយនុពលនឹកឃើញរឿងរ៉ាវពីថ្ងៃក៏ងាកមករកបងប្រុសខ្ញុំចង់ជម្រាបបងរឿងមួយខ្ញុំបានដកបងរថាចេញពីកន្លែងកណនីហើយព្រោះគាត់មិនស្មោះត្រង់ហ៊ានធ្វើលិខិតចំណាយคล้ายคล้ายកែបំបត្តិប្រាក់ក្រុមហ៊ុនសាកាភ្ញាក់បើកភ្នែកក្រឡង់ដាក់ប្អូនតើមានភ័ស្តុតាងជាក់ស្ដែងទេមុននឹងប្អូនសម្រេចចិត្តដកគេចេញនោះគេជាសាច់ញាតិរបស់យើងពេលខ្លះបើអាចលើកលែងបានយើងគួរតែអត់ឱនខ្លះទៅនុពលងក់ក្បាលតិចតិចបាទនិមលបានស្រាវជ្រាវតម្លៃទំនិញជាក់ស្ដែងហើយមានវិក័យយោបាត់ច្បាស់លាស់នាងបានតាក់ទងសុំពីម្ចាស់ហាងនានាដែលមានទំនាក់ទំនងជាមួយក្រុមហ៊ុនយើងចំណែករដ្ឋាក៏មិនហ៊ានបដិសេធដែរសកាលើកទឹកផឹកបន្តិចរួចនិយាយទាំងចងចិញ្ចើមត្រង់ឆ្ងល់និមលជាអ្នកណានាងជាលេខាថ្មីរបស់ខ្ញុំលេខាចាស់សុំឈប់ព្រោះនាងត្រូវរៀបការហើយទៅតាមប្តីនៅអូស្ត្រាលីសកាបន្ធូរដង្ហើមធំណាហើយចុះបើវាជាការពិតមែនបងមិនជំទាស់ទេគ្រាន់តែបងបារម្ភមនុស្សយើងធ្វើអ្វីមួយកំរុញគេឲ្យដល់ផ្លូវទាល់ច្រកឲ្យសោះព្រោះវាអាចคล้ายជាគំនុំគុំកូនបាននុពលងក់ក្បាលសំលឹងមុខបងប្រុសតបវិញមួយមួយតែច្បាស់លាស់តែខ្ញុំមិនបានបញ្ឈប់ការងាររបស់គាត់នោះទេគឺខ្ញុំបានទុកច្រកដើរសម្រាប់គាត់រួចហើយលោកបងបើប្អូនយល់ថាបានសម្រេចចិត្តត្រឹមត្រូវហើយបងយល់ស្របអ៊ំផាត់ដូរម្ហូបដាក់ចានឲ្យសការួចបន្ទោសតិចតិចពិសាបាយឲ្យឆ្អែតសិនទៅចាំនិយាយរឿងការងារបែបនេះណាទោះមានប្រពន្ធក៏គេមិនសប្បាយចិត្តដែរព្រោះគ្មានពេលសម្រាប់គេសការសើចស្រស់សុំទោសម៉ែឈប់និយាយហើយតែម៉ែកុំធ្វើម្ហូបឆ្ងាញ់ពេកប្រយ័ត្នខូចរាងខ្ញុំបាត់បង់ភាពសង្ហាអស់ទៅពួកគេសើចព្រមគ្នាបរិយាកាសនៅក្នុងគ្រួសារនេះពោពេញដោយការយោគយល់ទោះបីពួកគេគ្មានឪពុកម្ដាយនៅគ្រប់គ្រងនុពលគ្រាន់តែជាកូនភរិយាចុងរបស់លោកចម្រើនគេនៅមានប្អូនស្រីម្នាក់ទៀតឈ្មោះរ៉េនីកំពុងនៅរៀនឯបរទេសហើយសុទ្ធតែជាក្តីករុណារបស់សកាទាំងអស់ព្រោះម្ដាយរបស់នុពលជាភរិយាក្រៅច្បាប់ចំណែកសកា
ជាបុត្រភរិយាដើមស្របច្បាប់របស់លោកចម្រើនហើយមរតកទាំងអស់ដែលគ្រួសារនេះមានសុទ្ធតែជាគេខាងម្ដាយសកានិយាយរួមគឺសកាតែម្នាក់គត់ដែលមានសិទ្ធិគ្រប់យ៉ាងលើទ្រព្យរបស់ចម្រើនរិទ្ធមាននប់សង្ហាទើបតែតាមរកបងប្អូនភរិយាក្រោយឃើញពេលអ្នកស្រីនេត្រាស្លាប់ដោយសារជំងឺកៀងបេះដូងហើយអ្នកបានទទួលប្អូនរួមឪពុកទាំងពីរនាក់យកមកផ្គត់ផ្គង់នុពលមកជួយការងារក្រុមហ៊ុនបាន2ឆ្នាំហើយចំណែករេនីក៏មានវាសនាបានទៅរៀនបន្តនៅបរទេសនុពលនិងរេនីគោរពសក្ការប្រៀបដូចជាព្រះរស់របស់ពួកគេចំណែកសក្ការក៏អាណិតស្រឡាញ់ប្អូនយ៉ាងលើសលប់ព្រោះកន្លងមកអ្នកធ្លាប់រស់ជាកូនទូលគឺហេងហាងឯកានណាទោះមានទ្រព្យច្រើនតែខ្វះភាពរួបរួមកក់ក្ដៅបរិភោគបាយរួចអ្នកទាំងបីចូលទៅអង្គុយលេងក្នុងបន្ទប់សាឡុងសាកាយករូបថតរ៉េនីផ្ញើមកបង្ហាញម៉ែមីដោះនិងនុពលទាំងអស់គ្នាអស់សំណើចនិងរូបភាពក្រមាច់ក្រមើមរបស់នាងក្រមុំដែលថតធ្វើមុខធ្វើមាត់របៀបប្រពលរពោចអំផាត់ក្រវីក្បាលហួសចិត្តហឹមអ្នកនាងតូចខលមែនតែនមើលចុះរូបណាក៏ច្លើមដែរនុពលផ្អៀងផ្អងមើលរូបប្អូនស្រីវិសមកាលនេះអូននេះមកលេងផ្ទះដែរឬអត់លោកបងត្រូវតែមកគេប្រៀបដូចជាកូនក្មេងអញ្ចឹងរំអុកទៀមទាមកតែផ្ទះបងអាណិតក៏សន្យាឲ្យមកលេងឆ្នាំនេះតែឆ្នាំក្រោយមិនឲ្យមកទៀតទេត្រូវទុកពេលឲ្យរេនីរៀនបន្ថែមម៉ោងខ្លះនុពលញញឹមបន្តិចអរគុណលោកបងការពិតខ្ញុំនឹកអូននេះដែរបាននីមកលេងផ្ទះយើងប្រកាសជាអ៊ូអមិនខានខណៈនោះទូរស័ព្ទនៅលើតុទទួលភ្ញៀវរោនាងវ៉ាន់នារីបំរើរត់ទៅលើកទូរស័ព្ទអាឡូចាទីនេះភូមិគ្រឹះសកាចម្រើនរិទ្ធអូចង់ជួបអ្នកប្រុសនុពលហ៎ចាសុំចាំមួយផ្លែតសកាជ្រួញចិញ្ចើមត្រង់ឆ្ងល់យប់ថ្មើនេះហើយនៅមានកិច្ចការអ្វីទៀតឯក្រុមហ៊ុននោះនុពលទទួលទូរស័ព្ទមកស្ដាប់រួចបើកភ្នែកធំធំមានការអីពូណាថាម៉េចនិមលសន្លប់នៅក្នុងក្រុមហ៊ុននាំគ្នាមើលនាងផងខ្ញុំទៅដល់ឥឡូវហើយនិយាយចប់នុពលស្ទុះរត់ឡើងទៅផ្លាស់ខោអាវភ្លាមពេលគេចេញទៅដល់មាត់ទ្វារសកាស្រែកសួរទាំងឆ្ងល់មានរឿងអីនឹងនុពលនុពលតបទាំងរហ័នចាំខ្ញុំត្រឡប់មកវិញចាំខ្ញុំជម្រាបលោកបងសកាតាមមើលប្អូនបើកឡានចេញទៅដោយមិនអស់ចិត្តព្រោះគេមិនធ្លាប់ឃើញនុពលស្លន់ស្លោយ៉ាងនេះទេនុពលបើកឡានយ៉ាងលឿនមកឈប់នៅមុខក្រុមហ៊ុនរួចរត់ចូលទៅក្នុងក្រុមហ៊ុនយ៉ាងប្រញាប់ប្រញាល់ម៉ោងប្រហែលជា8យប់ទៅហើយនៅក្នុងបន្ទប់ទទួលភ្ញៀវពូណាតអ្នកយាមប្រចាំការនិងមីងរ៉នអ្នកជូតសម្អាតដែលសម្រាកនៅក្នុងក្រុមហ៊ុនជាប្រចាំកំពុងគក់ច្របាច់និងយកប្រដាប់ហិតប្រេងខ្យល់មកក្រវីដាក់ច្រមុះនិមល
មុខមាត់នាងស្លេកស្លាំងណាស់តែភ្នែកបិទជិតមិនទាន់ដឹងខ្លួននៅឡើយនុពលចូលមកដល់ចាប់លើគ្រានាងឡើងដោយក្តីបារម្ភបំផុតនិមលនិមលអ្នកនាងយ៉ាងម៉េចទៅហើយមីងរ៉ុនចាប់កន្ត្រាក់ប្រជុំចិញ្ចើមមាណវីខ្លាំងខ្លាំងនិយាយប្រាប់នុពលបណ្ដាអ្នកនាងនិមលមិនព្រមទៅផ្ទះទេប្រាប់ថានៅបង្ហើយការងារបាយទឹកក៏មិនព្រមទៅញ៉ាំតែខ្ញុំឃើញអ្នកនាងយំពីថ្ងៃជាប់គ្នាហើយប្រហែលជាមានកង្វល់ឯផ្ទះក៏មិនដឹងពេលត្រូវចាប់កន្ត្រាក់សរសៃចិញ្ចើមខ្លាំងខ្លាំងនាងក្រមុំដឹងខ្លួនធ្ងោតិចតិចធ្វើឲ្យនុពលត្រេកអរណាស់ខំក្រវីបំពង់ហិតញាប់ដៃនិមលខំប្រឹងដកដង្ហើមឲ្យវែងវែងទៅហើយខំប្រមូលអារម្មណ៍ណាម៉ាណវីដឹងខ្លួនឡើងឃើញខ្លួននាងកំពុងផ្អែកលើខ្លួនរបស់នុពលនាងខំរំកិលចេញឆ្ងាយបន្តិចទាំងខ្មាស់អៀនសំតោដែលនាងខ្ញុំធ្វើឲ្យរំខានដល់លោកនុពលក្រវីក្បាលអ្នកនាងកុំគិតដូច្នេះអីយើងបានមកធ្វើការជាមួយគ្នាទៅហើយមានសុខឬទុក្ខត្រូវដឹងនឹងជួយគ្នាទៅបានពូណាតជួយតែទិញថ្នាំអំពូលខ្ចល់និងកាល់ស្យូមមកឲ្យនិមលផងនៅមានទៀតទិញបបរក្តៅក្តៅមកផងណាពូគ្រប់គ្នាខ្នះខ្នែងជួយពេញដៃពេញជើងពេលញ៉ាំបបររួចនិមលដូចជាមានកម្លាំងកំហែងក្រាន់បាណុពលបន្តនាងមិនឲ្យធ្វើការហូហែតពេកទេព្រោះថាកិច្ចការក្រុមហ៊ុននេះមិនបានបន្តដល់ម្លឹងទេម៉ានវីមិនបកស្រាយអ្វីទាំងអស់នាងក្រាន់តែងក់ក្បាលព្រមទទួលកំហុសរបស់ខ្លួនដែលមិនបាននឹកនាយបាយទឹករហូតធ្លាក់ខ្លួនឈឺយ៉ាងនេះយុវៈបរោះសំលឹងមុខនិមលវាចាមើងម៉ាត់ម្ដងនេះខ្ញុំជូនអ្នកនាងទៅផ្ទះណាកុំទៅតាល់ទៀតតួយ៉ាងណាក៏មិនអាចបណ្ដាយឲ្យអ្នកនាងទៅម្នាក់ឯងបានដែរនរនាថហាក់ដូចជាស្ងៀមស្ងាត់ផ្លែនាងឡើងជិះឡានជាមួយនាយកំឡោះតាមសម្រួលមិនប្រកែកប្រណាំងអ្វីទេទឹកមុខនាងក្រៀមក្រំណាស់នុពលលួចមើលមុខស្រស់ស្រីអ្នកកំឡោះចាប់អារម្មណ៍ថានិមលពិតជាមានបញ្ហានៅក្នុងចិត្តពូណាតរត់មកបិទទ្វាររបងក្រុមហ៊ុនពេលនុពលចេញឡានផុតគាត់ខ្សឹបខ្សៀវជាមួយមីងរ៉ុនព្រោះឆ្ងល់នឹងនុពលយកចិត្តទុកដាក់ជាមួយនិមលផ្លែកពីបុគ្គលិកដតីទៀតនរៈបើកឡានសន្សំសន្សំតាមដងវិថីភ្លើងពណ៌រាត្រីចែងចាំងផ្លឹបផ្លែតាមមុខភោជនីយដ្ឋាននានាគួរពេចពិលរមិលមើលអាកាសធាតុត្រជាក់ស្រឺតបក់ត្រសៀកមកបបអង្អែលសក់ខ្មៅរលើប្របោះឆោមយងឲ្យផាត់រវិចរវិចប្រឡែងនឹងគល់កសក្បោះម៉ត់ម៉ងបងកើនសម្រស់ស្រីឲ្យរឹតតែផោផងគួរត្រេត្រអាលម៉ានវីផ្អែកខ្នងទៅលើពូកឡានភ្នែកសម្លឹងទៅឆ្ងាយជុលនេត្រាដោយក្របពេជ្ររោមៀលចាក់ដងនេត្រាដ៏មានមន្តស្នេហ៍សន្សឹមសន្សឹមនុពលដៀងភ្នែកមើលនាងបន្តិចរួចងាកទៅសម្លឹងផ្លូវបើកបោវិញវាចាយ៉ាងស្រទន់និមលមានរឿងអីតានតឹងក្នុងចិត្តនិយាយមកចុះខ្ញុំទទួលខ្លួនជាអ្នករងចាំស្ដាប់
និងជួយអ្នកនាងគ្រប់យ៉ាងតាមដែលអាចជួយបានមាណវីបន្ធូរដង្ហើមធំស្រវ៉ាកូនកន្សែងដៃក្នុងកាបូបមកជូតទឹកភ្នែកបណ្ដាលគ្មានអ្នកណាអាចជួយខ្ញុំបានក្រៅពីខ្លួនឯងទេតែបើលោកចង់ជួយខ្ញុំមុនគេបងអស់គឺសូមនាំខ្ញុំទៅណាក៏បានដែរតែកុំនាំខ្ញុំទៅផ្ទះអីអ្នកកំឡោះមើលមុខធីតាភាំងបន្តិចរួចបើកឡានយ៉ាងលឿនសំដៅទៅចតនៅក្បែរច្រាំងទន្លេដែលអាចសម្លឹងទៅឃើញភ្លើងពណ៌រាត្រីនៅត្រៃម្ខាងយ៉ាងច្បាស់មាណពច្រត់ដៃទៅនឹងចង្កូតឡានសម្លឹងមើលទឹកទន្លេដែលកំពុងមានរលកប្រដេញព្រិចព្រិចក្រោមពន្លឺព្រះច័ន្ទ14កើតដែលភ្លឺត្រចះត្រចង់រួចអ្នកកំឡោះងាកមករកស្រស់ស្រីយឺតយឺតនិមលទឹកទន្លេមានឡើងមានស្រកតាមរដូវតែទីបំផុតទឹកនៅតែជាទឹកដដែលចំណែកនាងវិញទោះខឹងឬមានបញ្ហាអ្វីក្នុងគ្រួសារក៏យើងត្រូវដោះស្រាយព្រោះយើងមិនអាចបំភ្លេចសារធាតុរបស់ខ្លួនបំភ្លេចគ្រួសារប្រៀបដូចជាផ្ទៃទឹកយ៉ាងនេះដែរមាណវីស្រក់ទឹកភ្នែកជោកថ្ពាល់មួយរំពេចខ្ញុំក៏មិនបំភ្លេចសារធាតុរបស់ខ្ញុំដែរខ្ញុំចង់មានម៉ាក់មានគ្រួសារមួយដ៏ល្អតែម៉ាក់បែរជាបង្ខំខ្ញុំឲ្យរៀបការជាមួយប្រុសម្នាក់ដែលខ្ញុំមិនបានស្រឡាញ់សោះដើម្បីដោះបំណុល5000ដុល្លារម៉ាក់ធ្វើនេះដូចជាលក់កូនស្រីអញ្ចឹងមាណពសម្លឹងមុខនិមលភាំងបន្តិចរួចនិយាយតិចតិចនិមលក្នុងលោកនេះមានអ្វីដែលមនុស្សយើងធ្វើមិនបាននោះកម្លាំងចិត្តគឺជាវត្ថុពិសេសបំផុតមនុស្សបង្កើតផ្លូវសម្រាប់ដើរមិនមែនសម្រាប់ខ្ចប់ផ្លូវឲ្យខ្លួនឯងតល់ច្រកនោះទេឥឡូវខ្ញុំជួលអ្នកនាងទៅផ្ទះសិនស្អែកខ្ញុំសន្យាថាជួយរកច្រកចេញសម្រាប់អ្នកនាងម៉េចយល់ព្រមទេមាណវីមើលមុខនុពលភាំងទាំងទឹកភ្នែកនៅដិតដាមជោកថ្ពាល់ផោផងមួយសន្ទុះទើបងក់ក្បាលយល់ព្រមចាតាមតែលោកចុះនរៈញញឹមស្រាលព្រោះនាងកំពុងផ្ដល់ការទុកចិត្តចំពោះអ្នកហើយគេបើកឡានសំដៅទៅផ្ទះនិមលឡាននុពលចូលចតសន្សឹមសន្សឹមមុខខ្លោងទ្វារផ្ទះរបស់នាងគ្រាន់តែអ្នកទាំងពីរចុះពីលើឡានសឹងមិនតាន់អ្នកមីងផល្លាឈោច្រត់ចង្កេះចាំនៅមាត់ទ្វាររបងរួចជាស្រេចធ្វើមុខក្រញើអ្នកមីងសម្លឹងមុខនុពលទាំងមិនសប្បាយចិត្តការងារក្រុមហ៊ុនលោកប្រធានដូចជាស្វិតស្វាញពេកហើយលោកដឹងថាថ្មើណេះម៉ោងប្រមាណហើយទេលោកទើបតែនាំកូនស្រីខ្ញុំមកពីណាយុវៈបរោះលើកដៃសំពះគោសំឆ្លើយតបយ៉ាងស្ងប់សំទោសអ្នកមីងខ្ញុំមិនបាននាំនិមលទៅណាទេនាងខ្ចលកូននៅកន្លែងធ្វើការពួកខ្ញុំជួយគ្រប់គ្នាតាល់តែនាងមានកម្លាំងបន្តិចទើបខ្ញុំជូននាងមកផ្ទះនិមលងើបមុខសំឡឹងនុពលលោកប្រធានអញ្ជើញទៅវិញចុះរឿងនៅផ្ទះខ្ញុំទុកឲ្យខ្ញុំដោះស្រាយខ្លួនឯងបានហើយមាណពវាចាទន់ភ្លន់អញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយអ្នកនាងកុំភ្លេចណាក
ខ្ញុំអាចជួយដោះស្រាយបានមុននឹងសម្រេចចិត្តធ្វើអ្វីនោះប្រាប់ខ្ញុំឲ្យដឹងផងមាណវីហាក់បីដូចជារំភើបក្នុងចិត្តដែរស្រស់ស្រីឆ្លើយតបតិចតិចចាអរគុណលោកណាស់នុពលសំពះទៅអ្នកមីងផល្លារួចបើកឡានចេញទៅវិញមីងផល្លាទាញដៃនិមលចូលក្នុងផ្ទះយ៉ាងលឿនណែឯងនឹកឃើញយ៉ាងម៉េចបានជាបណ្ដោយឲ្យប្រុសជូនដល់ផ្ទះបើត្រូវកែណាត់ឃើញតើគេគិតស្អីខ្លះតម្លៃឯងនឹងគ្មានសេះសល់ទេតែ500ដុល្លារក៏គេមិនត្រូវការផងនិមលតបទាំងហួសចិត្តម៉ាក់កូនប្រហែលជាមិនអាចរៀបការតាមបំណងម៉ាក់ទេតែប្រាក់5000ដុល្លារនោះកូនសន្យាថានឹងខំរកសងបំណុលម៉ាក់ឲ្យបានអ្នកមីងផល្លាបើកភ្នែកធំធំឯងមានលទ្ធភាពមែនទេឬមួយក៏អាងអាកំឡោះថៅកែអំបញ្ញមិញនេះពួកអ្នកមានវាចូលចិត្តយកប្រាក់តាក់ទាញស្នេហាវាមិនបានយកបេះដូងពិតប្រាកដមកប្រើទេម៉ាក់ថាអីចេះខុសទៅធ្វើជាលេខាគេត្រូវបំរើទាំងក្នុងការងារទាំងក្រៅការងារស្រស់ស្រីបើកភ្នែកធំធំម៉ាក់កុំនិយាយឲ្យប៉ះពាល់កិត្តិយសអ្នកដតីឲ្យសោះណាអ្នកមីងផល្លាពេបមាត់រក្សាកិត្តិយសបានស៊ីដែរទេល្អម៉ាក់មិនរវល់ទេឯងពេញចិត្តអ្នកណាក៏បានឲ្យតែមានប្រាក់ឲ្យម៉ាក់សងគេនិយាយចប់មីងផល្លាចូលទៅក្នុងបន្ទប់គេងបិទទ្វារក្រឹបទុកឲ្យនិមលអង្គុយថ្មឹងម្នាក់ឯងដូចរូបចម្លាក់ធីតាមានតែភាពតានតឹងពេញណែនក្នុងចិត្តរោគពីអ្វីមកថ្លែងមិនបានឡើយ។